សួស្តីបងប្អូនអរគ្នាជួបជាមួយខ្ញុំបាទគ្រូម៉ៅហុងស៊ុយទាក់ទងជាមួយនឹងការព្យាករណ៍របស់រាសីឆ្នាំខាលនៅក្នុងខែតុលានេះបាទទាក់ទងជាមួយនឹងឆ្នាំខាលបើយើងក៏លេចមកមើលទៅលើបញ្ហាការរកស៊ីក៏ដូចជាលុយកាក់បានន័យថាឆ្នាំខាលមានលៀបសំណាងលុយកាក់គេឈ្មោះល្អមានអ្នកជួយជ្រោមជ្រែងបាទតែត្រូវបាទប្រយ័ត្នទាក់ទងជាមួយនឹងការខាត់បងបើសិនយើងសម្រេចចិត្តដោយគ្មានមូលដ្ឋានច្បាស់លាស់ដោយមិនបានប្រមូលព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយណាអញ្ចឹងត្រូវប្រយ័ត្នប្រយែងមែនតើបើកលេចមកមើលទាក់ទងជាមួយនឹងការងារវិញខាលមានឱកាសឡើងតំណែងបាទដូច្នេះត្រូវផ្ដោតលើការអភិវឌ្ឍខ្លួនណារៀនសូត្រអីថ្មីថ្មីហើយត្រូវពិនិត្យវិจัยទៅលើបញ្ហាឯកសារសញ្ញាកុងត្រាផ្សេងៗឲ្យបានល្អិតល្អន់ជៀសវាងការមានបញ្ហាឬក៏មានផលវិបាកនៅពេលក្រោយបាទបើយើងកលេចទាក់ទងជាមួយនឹងបញ្ហាសុខភាពខាលអាចនឹងមានការឈឺថ្កាត់តិចតួចនៅក្នុងខែនេះបាទអញ្ចឹងត្រូវប្រយ័ត្នទៅលើសុខភាពផងដែរហើយទាក់ទងជាមួយនឹងការដើរលេងទីជិតទីឆ្ងាយឧទាហរណ៍ថាឡើងភ្នំបោះតង់អីអីណាអញ្ចឹងត្រូវជៀសវាងនៅក្នុងខែនេះសិនបាទចាំខែក្រោយចាំទៅលេងទាក់ទងជាមួយនឹងតំណតំណងជាមួយនឹងគូស្នេហ៍អត់មានបញ្ហាទេប៉ុន្តែជាមួយនឹងមនុស្សជំនាញខ្លួនគេអាចចំណែនជាងនេះនិយាយដើមចាក់រុកឆ្កាស់ឈៀលបាទអញ្ចឹងខាលគឺត្រូវប្រយ័ត្នកន្លែងហ្នឹងដែរជំរាបជូនបងប្អូនដែរបាទទី1បងប្អូនទាំងគ្នាអាច join បាទក្រុម Telegram បានតាមរយៈបាទ link នៅខាងក្រោមបាទ profile TikTok ហ្នឹង join ទៅឬក៏សម្រាប់អ្នកមើលតាម Facebook អាច join Telegram group តាមរយៈបាទ link នៅលើ caption របស់វីដេអូនេះបាទដើម្បីទាញយកសិភៅទាក់ទងជាមួយនឹងការព្យាករណ៍របស់សត្វទាំង12នៅក្នុងខែតុលានេះបាទក៏ដូចជាទាញយកប្រតិទិនប្រចាំខែតុលានេះផងដែរបាទអញ្ចឹងកុំភ្លេច like share វីដេអូនេះហើយជួបគ្នានៅឆ្នាំបន្តទៀតបាទ។